បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្រាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយដែលមានចំណងជើងថាអីយ៉ាប៉ះគ្នាហើយលើកនេះមើលទៅលោកអ៊ីណូត្រូវលំបាកបន្តិចហើយព្រោះមានអាក្លោក៏មិនងាយបោះបង់ ការតាមស្រឡាញ់កញ្ញាសុកពិសីដែរបាទមុននឹងចូលដល់ក្រុមផ្សាយនៃអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុចសាប់ស្ក្រាបដើម្បីទទួលបានព័ត៌មានថ្មីៗតារាចម្រៀងសាច់សោកជ័យប្រចាំផលិតកម្មសានីកញ្ញាសុកពិសីដែលទទួលជោគជ័យក្នុងវិស័យសិល្បៈនិងអាជីវកម្មលក់តាមអនឡាញដែលទទួលបានការគាំទ្រជាខ្លាំងហើយនៅពេលនេះ មានគូប្រជែងគ្នាដល់ទៅពីរនាក់កំពុងតែប្រកួតប្រជែងគ្នាដើម្បីដណ្ដើមយកមួយណាឲ្យពិតប្រាកដជាស្រេចនៅលើបណ្ដាញសង្គមហ្វេសប៊ុករបស់តារាចម្រៀងដ៏មានប្រជាប្រិយភាពគឺលោកអ៊ីណូបានបង្ហោះសារថានឹកអូនសុកពិសីទៀតហើយសូមស្រឡាញ់ឲ្យបានបានព្រោះល្បីអាអូនខ្លោលួចស្រឡាញ់ចង់ប្រជែង ជំរាបសួរបាត់ដំបងសុកកំណើតខ្ញុំជួបគ្នាយប់នេះជាមួយការប្រគំតន្ត្រីអូឡាត់ខនសឺតថ្ងៃទី8ខែកុម្ភៈឆ្នាំ2020សំខាន់នឹកអូនសុកពិសីថ្ងៃនេះច្រៀងប៉ះអូនសុកពិសីទៀតហើយចាំបងផងណាចំណិតកញ្ញាសុកពិសីក៏បានបង្ហោះសារតបវិញថាអឺអាយដលឈ្នះអស់មានសត្រូវ ធ្លាប់សារភាពថាស្រឡាញ់យូរហើយស្មានតែគាត់និយាយលេងបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះមានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា